ចំពោះអ្នកនរគ្នាដែលធ្វើ homework ហើយដែលបានបន្ទុកទាបអីណាកុំបារម្ភដោយសារតែចង្ការយើងត្រូវការមើលពីលើបញ្ជាន់ទៀតហើយឆ្នៃបានយើងមាន system ដាក់ឲ្យអ្នកនរគ្នាធ្វើនៅក្នុងកម្មវិធីរបស់យើងហ្នឹងគឺដោយសារតែយើងនឹងចូលមកកែសម្រួលដូចត្រង់ចំណុចនេះគឺអ្នកនរគ្នាត្រូវបានបន្ទុកបាទគឺអត់មានអីទេគឺមានចុចនេះដោយសារតែទូកឡៃនឹងគឺយើងចង់ឆែកមើលថាតើគ្រូរបស់យើងបានគាត់ធ្វើពិនិត្យសោះអត់អញ្ចឹងមុននឹងធ្វើគឺយើងបានដាក់កន្លែងនឹងមួយសម្រាប់ឲ្យគ្រូយើងធ្វើពិនិត្យហាត់មួយចំនួនណាមិនទាំងអស់ទេហើយតទៅនេះគឺអានេះគឺខុសមែនណាខុសមែន 3/5 ហ៎ 3/5 3/5 អានេះត្រូវហើយ 8.3 គេក៏ត្រូវដែរ match the figure to the correct number invert 79% ត្រូវហើយ 2 and a quarter នេះក៏ត្រូវដែរប៉ុន្តែហេតុដែលបានយើងខុសអញ្ចឹងអានឹងគឺកំហុសហ្នឹងគឺត្រូវខុសទេយើងដាក់គាត់មកត្រូវវិញអេបាទតាកតមួយកន្លែង 0.4 អឺសារតែយើងអត់សេកបៀណាយើងសេ point យើងទៅសេកបៀ 15% នេះត្រូវហើយបាទអត់ដឹងថាហេតុអីបានជាកន្លែងហ្នឹងខុសចឹងខ្ញុំខ្ញុំឃើញថាខុសតែមួយចំណុចនេះទេណាចឹងខ្ញុំដាក់2ហើយអូខេយល់ថងចំណុចនេះចាំ2.38ក៏ដាក់2.3ហ្នឹងខុសមែនអានេះ bit អូខេយ៉ាងនេះគឺត្រូវហើយខ្ញុំតែកែត្រូវវិញបាទ just lean win តាប៉ុតគឺប្រើវាជា past tense ណា did ខ្ញុំប្រើវាជា past tense មកត្រូវអូខេ78មែន78ទេអញ្ចឹងខុសទាំងលេខខុសទាំងតួលេខខុសទាំងកាលយើងអាចកែតែកែទេ one third of all metal អានេះ whole one third អូខេគេខុសទាំងឡាយ s នេះមួយទេអញ្ចឹងយើងអាចកាត់នេះលើកលែងឲ្យគាត់បានអូខេអញ្ចឹងថ្ងៃក្រោយកន្លែង whole នេះគឺអ្នកនរគ្នាត្រូវបាទកន្លែង whole នេះណាគឺត្រូវមាន s អូខេអញ្ចឹងខ្ញុំចុចលើហ្នឹងឲ្យខ្ញុំ mark ឲ្យអ្នកនរគ្នាមើលអូខេកន្លែងនេះ Edwin Win កន្លែងនេះគឺយើងទៅប្រើវាជា past tense 17.5 cm កន្លែងនេះយើងទៅដក clear ដែរណាជាកន្លែងទៅដក clear អូខេ space 7.8 cm យើងទៅ space អូខេណាហើយកន្លែង Win នេះទៅជា1អូខេបានទៅអូខេចំណុចគឺខ្ញុំកន្លែងនេះមើលទៅគឺកាក់នេះលេចលែងហើយដោយសារតែគាត់ជាតែគឺគាត់ឆ្លើយថាហើយអរគុណសេខុសតិចតួចអញ្ចឹងវាមិនជាបញ្ហាចោតធំទេអញ្ចឹងខ្ញុំកែសម្រួលអ្នកនរគ្នាអញ្ចឹងបាច់បារម្ភទេកន្លែងណាខ្ញុំមើលទៅគឺថាត្រូវបានបន្ទុកគឺខ្ញុំដាក់បន្ទុកឲ្យបាទអញ្ចឹងបីជាបន្ទុកថ្មីរបស់យើងបាទបន្ទុកថ្មីយើងគឺ66ណាខ្ញុំនឹង return ទៅវិញពេលខ្ញុំ return ទៅអ្នកនរគ្នានឹងបានបន្ទុកវាជាបន្ទុក final ណាបានជាបន្ទុក final វាមែនណាបន្ទុកអមុនយើងកែសម្រួលគឺយើងអត់នេះទេបាទបន្ទុកខ្ញុំ return ទៀតទេនឹងបានជាបន្ទុក final របស់យើងគឺកុំបារម្ភណាមានគ្នាយើងមកចំនួនបារម្ភពីចំណុចហ្នឹងតែខ្ញុំនឹងកែសម្រួលអ្នកនរគ្នាឲ្យមានចម្ងល់កុំភ្លេចសួរបាទអរគុណ